ហ្នឹងនឹងការណានេះវាទៅផ្ទះវិញទៅនេះណែម៉ែចេះមើលនេះគេរៀបចំអីវ៉ាន់ឲ្យអស់ហើយនេះខ្ញុំប្រញាប់ណាស់ធ្វើការផងយើងចង់ស្ទះត្រង់ងាប់នេះអើយហើយនឹងឯងទៅវិញអីវិញម៉ែអញឆ្ងល់មែនតើមកថាមកពេញនេះនឹងឯងលើកផ្ទះយកទៅត្មងទៅយេម៉ែខ្ញុំនេះលើកវាមិនកើតបើខ្ញុំលើកតាមខ្ញុំលើកយកទៅបានហើយម៉ែចេះនិយាយចកទៅចឹងបានយើងនេះមិនចង់ឲ្យនឹងឯងមកផ្ទះយើងណាតែមកកាលណាគឺវិញកាលនោះតាមម្ដងដូចឆ្នាំមុនចង់ឥឡូវឆ្នាំនេះវិញលើសឆ្នាំមុនទៀតតែម៉ែម៉ែនេះចង់ឲ្យកូនខ្លួនឯងងាប់មែនម៉ែបើមិនវិញមិនរបស់នៅផ្ទះហើយវាមានហើយចឹងហើយវិញយកទៅវាអត់ថ្លៃបើរបស់នៅពេញថ្លៃថ្លៃចង្វាន់មានលុយណាទិញនឹងឯងមកឲ្យជួយយើងតែ50000ណាស៊ីមកស៊ីទាយើងអស់3 4 5ហ្នឹងឯងម៉ែមាន50000ណាខ្ចីធ្វើសហុយទៅវិញមាន50000តែមាន5ដៃស្អីម៉ែក៏ចិត្តអាក្រក់ម៉ែកូនខ្លួនឯងខ្ចីលុយប៉ុណ្ណឹងបានទេហើយនឹងឯងនេះចង់ឲ្យយើងឲ្យដល់ការទៀតបាននឹងឯងមើលវិញវិញតាំងពីដើមចេញរបស់យើងខូចខ្នើយយើងហើយយើងបាច់បានដេកចង់ឲ្យមកដើមការយើងហើយមើលមើលក្តងសាំងក្តងអីនឹងឯងវិញយកទៅធ្វើអីវិញឆ្ងាយនេះក្តងសាំងនោះតែម៉ែកុំឆ្ងល់ពេកគេវិញយកទៅប្រើប្រាស់ហ្នឹងហើយបើក្តងសាំងហ្នឹងមែនម៉ែកុំឆ្ងល់ច្រើនចំពោះនិយាយប្រាប់ឯងគុណវិញអាក្តងសាំងហើយក្តងការហ្នឹងយកទៅឲ្យប្តីកូនហែទឹកដាក់មកសាប្តីកូនវាចេះហែទឹកទេអូយើងស្ទះទ្រូងហើយនឹងឯងស្អីក៏អាចយកបានដែរហើយលក់ខ្ទឹមមកយើងទឹមដាំញ៉ាយកទៅទៅគឺទៅជៀនពងទៀតទុកស្ងោជ្រូកហ្នឹងម៉ែចេះស៊ូណាបានហើយក៏ជម្រាបលាម៉ែទៅពេញសិនហើយតកូនខ្លួនឯងចេះ5ម៉ឺនប៉ុណ្ណឹងសមឯងមកដែរម៉ែចាអាក្រក់ខ្លាំងណាយោនឹងឯងថាយើងចិត្តអាក្រក់នឹងឯងដើរវិញក៏ដើររមកមានម៉ែណាល្អដូចយើងនេះឲ្យនឹងឯងវិញចឹងនេះហើយបានម៉ែចាក់ក្រតខ្ចីប៉ុណ្ណឹងក៏មកដែរ កូនសំឡៅស៊ូមួយម៉ែពេកហ្នឹងអាចចោះ ម៉ែណាម៉ែមកអូយអាខ្ពយអាខ្ពយអីបើហើនមួយអញម៉ែ ម៉ែនិយាយតិចតួចមិនបានទៀតក្បាល ថៃអញម៉ែអញផ្ទះបានមកមកឡើងកុំនិយាយជួយម៉ែទៀតចាក់ក្រក់ខ្លាំងឡើងណានេះកូនអាកាត់ញោម៉ែនឹងម៉ែចាក់ក្រក់អោបដើមចៃប្តីឲ្យស្រួលហើយស្អីស្អីគេអាមកសមុទ្រខំក្តោយ ស្វាយម៉ែមើល យេកុំប្រាប់ថាឯងមកយកដើមស្វាយហ្នឹងណាធ្វើតែអត់ទេអាប៉យដើមស្វាយហ្នឹងអាចស្រឡាញ់ណាអត់មានយកណាឲ្យស្វាយកុំយកកុំយកអាប៉យកុំយកមកអាយ៉ាងនឹងអញម៉ែទៅហើយលៀបនេះអូសប្បាយចាំអើមិនបាច់មក និយាយមកមកផ្ទះម៉ែមួយឆ្នាំមានតែពីរដងមកទៅ ទេហេជីកាត់អត់ហ្នឹងមកយើងខ្លាចទៅទ្រុងបងមកណាខ្ញុំទៅពេញមកណាយើងប្រញាប់ធ្វើការស្អែកហ្នឹងខ្ញុំទៅហើយហើយបងបងមកតែនឹងខ្លាមកតែជាមួយខ្ញុំអរគ្នាមកខ្ញុំទៅពេញហើយបងបងអើយបងបងអើយទៅពេញមួយខ្ញុំបងអើយខ្ញុំទៅពេញណាបាយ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 ហើយបានក៏ស្ពីងស្ពងច្រើនហ្នឹងបាច់ឆ្ងាយខ្ញុំវិញមកពីផ្ទះម៉ែខ្ញុំមិនសាខ្ញុំអត់មានលុយទិញទៅចាញ់ខ្ញុំវិញមកពីផ្ទះម៉ែខ្ញុំមកបាយបាយខ្ញុំទៅហើយបងមីងអើយបាយបាយខ្ញុំទៅហើយបងប្អូនអើយបាយបាយអូយមិនដឹងអាម៉េចមកទេកូនអញអឺហើយវាទៅបាត់ផ្លេចសួរវាមានជាពាក់គេស្អីអត់ណោះហើយធ្វើម៉េច មីង ហើយអី ខ្ញុំទាលុយ គេលុយស្អី កូនមីងឯងទៅវាយកតេជពាក់ខ្ញុំ100000 ណែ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 យើងមិនបានលេងទេណានាងឯងលេងជាមួយពីណាទៅទៀបពីនងទៅ អត់ដឹងទេសំខាន់កូនមីងឯងទៅពេញបាត់ទៅមីងឯងអ្នកសងជំនួស អើចាំវាមកទៅ អត់មានទេខ្ញុំមកខ្វល់ទេសងមកសងមកលឿនលឿនសងមក យើងប្រាប់ប្រហែលដងទៀតបានថ្ងៃស្ដាប់ណាប្រាប់ថាលេងមួយអាណាទៅទៀបពេលអានងទៅយេនឹងនេះចាំមើលមើលមានអាណាមកទាលុយទៀតអត់ មីងឯងខ្ញុំមកទាលុយកូនមីងឯងខ្ចីលុយខ្ញុំ ណែខ្ចីលុយស្អីគេទៀតហើយ ណែមីងវាខ្ចីលុយខ្ញុំមកទៅចូលបនសពទេណោះវាខ្ចីសុទ្ធដល់200,000ណោះ ណែណែណែកុំមកទាយើងណាអាណាអ្នកខ្ចីអាណាអ្នកជពាក់ទៅទៀបមីនងទៅ ហេមីងឯងនិយាយមកចង់មីងឯងម៉ែវាចង់មកកូនមីងឯងទៅពេញបាត់ហើយខ្ញុំទាពីអាណាខ្ញុំមានទាពីមីងឯងហ្នឹងមីងឯងម៉ែវាហើយនៅផ្ទះមួយវាទៀត ណែយើងម៉ែវាមែនអាណាអ្នកជពាក់ទៅទៀបពីអានងទៅ ចាមីងចា ចាំមើលមានអាណាមកទៀត មីងអើយមីង ចៃ បាទមីងធ្លាក់ដុំអត់ចុះមីង អត់ទេមករកស្អី សុំថ្លៃថ្លៃស្រាថ្លៃតក ហើយមកសុំស្អីអញ ហេកូនមីងឯងจะពាក់ខ្ញុំណា ហើយជពាក់មិនទៅទៀបកូនអញទៅ អេបើវាទៅពេញមកហើយនេះមីងឯង ហើយអញ ស្រាពីរកេះហើយតក5ប៉ុន ឥឡូវមីងសួរក្មួយចង់បាន5ថ្ងៃអត់ អត់ទេមីងថ្លៃវិយា អាណាអ្នកជពាក់ទៅទៀបពីអានោះទៅ អេអេ សម្រាប់ប បងបងដែលចង់បានរាងស្អាតស្អាតតាមបែបធម្មជាតិដោយមិនប៉ះពាល់ដល់សុខភាពយើងនឹងខាច់ខាងមុខបងបងមកប្រើប្រាស់ជាមួយនឹង Skinny ព្រោះ Skinny ជាគ្រាប់ផ្លែឈើធម្មជាតិសុទ្ធ100%តែម្ដងចាហើយ Skinny ពេលដែលយើងញ៉ាំទៅអត់ប៉ះពាល់ដល់សុខភាពយើងនៅខាច់ខាងមុខទេវាថែមទាំងជំនួយឲ្យយើងគេលក់ស្រួលជួយសម្រួលដល់សម្ពាធឈាមជួយគ្រប់គ្រង cholesterol នៅក្នុងខ្លួនកាត់បន្ថយ stress ហើយនឹងជួយដល់ប្រព័ន្ធរំលាយអាហាររបស់យើងទៀតហើយ Skinny បងបងញ៉ាំមួយចំណិតតូចមុនពេលដែលបងបងចូលគេងជារៀងរាល់យប់ជាមួយទឹកមួយកែវ ហើយ Skinny ជាផលិតផលរបស់សហរដ្ឋអាមេរិកហើយក្នុងមួយទីបហ្នឹងបងបងញ៉ាំស្រកបានពី5ទៅ6គីឡូបងបងនៅចាំអីទៀតបើសិនជាបងចង់បានរាងស្អាតមកប្រើប្រាស់ជាមួយនឹង Skinny បងបងណាខ្លះដែលមានបញ្ហាមុខមុនមិនថាមុនតូចមុនធំមកខ្មៅមុនកន្ទុះមិនត្រឹមតែមុខមុនទេថែមទាំងមុខជាំជាំម្សៅកម្ដៅថ្ងៃជាំយូរខែយូរឆ្នាំឡើងអាចរយឡើងសរសៃក្រហមហ្នឹងបងបងអត់ដឹងថាគួរតែជ្រើសរើសផលិតផលអីពេលដែលយើងប្រើប្រាស់ទៅបំបត្តិមុនហើយបំបត្តិជាំណាបងបងមកនេះចាចាំខ្ញុំប្រាប់បងបងឲ្យមកសាប្រើជាមួយនឹងសម្លេងជំមុខអេសាបាននិយាយទៅសម្លេងជំមុខអេសាគឺខាឯកទេសបំបត្តិមុនហើយបំបត្តិជាំទៀតបងបងពេលដែលបងបងប្រើប្រាស់ទៅគឺជួយជំរុះកសិកាចាស់ចាស់មិនកសិកាថ្មីថ្មីវាថែមនឹងជួយបញ្ចិតរូនញើរបស់យើងទៀតមិនត្រឹមតែជួយជំរុះកសិកាចាស់ចាស់ទៅថែមទាំងជួយកម្ចាត់ធូលីដីកំទិញម្សៅដែលកំនៅក្នុងរូនញើបងបងជ្រៅជ្រៅដែលបងបងមើលនឹងថ្មីស្ទើរអត់ឃើញទេចឹងហើយបងបងត្រូវជួយជាមួយនឹងសម្លេងជំមុខអេសាហើយសម្លេងជំមុខអេសាក្នុងមួយកំប៉ុងហ្នឹងគឺមាន30សន្លឹកបងបងជួបបានចំនួន1ខែទៅ2ខែបងបងបើសិនជាបងបងហើយជា2ហើយបងបងជួបបានតាមអតតេឃើញឃើញផលបាន50 60%តែម្ដងហើយសម្លេងជាមួយសារបស់យើងគឺផលិតតាមរូបមន្តស្តង់ដាររបស់ជប៉ុនបើសិនជាបងបងចង់បានផលិតផលមិនថា Skinny ឬសម្លេងជាមួយសាទេបងអាចរកតាមផ្សារតាមតូបនៅទីកន្លែង ឬក៏ឆាតទៅ page ដែលនាងខ្ញុំដាក់នៅខាងលើនេះបាន។